ឥឡូវក្មួយក្មួយត្រូវចង់ចាំហើយក្មួយក្មួយត្រូវខិតខំបន្តរកសាសនៅអ្វីដែលមានក្នុងដៃរួចមកហើយមិនត្រូវឲ្យពួកប្រឆាំងជាតិខ្លួនឯងខុកខិតជាមួយបរទេសបំផ្លាញនៅសកលសង្គមរបស់ប្រជាពលរដ្ឋទៀតខ្ញុំសង្ឃឹមថាមិត្តភ័ក្តិបរទេសទាំងឡាយមើលក្លោមគ្នាឲ្យបានច្បាស់មួយម៉ាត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 ់សង្គមច្បាស់ច្បាស់តើប្រទេសរបស់អ្នកអាចទទួលយកបានទេប្រសិនបើសម្ដីបែបនេះបើអ្នកជាខ្ញុំអ្នកត្រូវស្ដាប់ឲ្យច្បាស់គេបញ្ជាគេប្រាប់ខ្ញុំឲ្យធ្វើនេះគេប្រាប់ខ្ញុំឲ្យធ្វើនោះគេឲ្យខ្ញុំយកមកដែរយូហូស្លាវីខ្ញុំមិនមើលធ្វើតាមចិត្តដឹកឃើញទេខ្ញុំមានសាស្ត្រាចារ្យមកពីអាមេរិកមកពីកាណាដាអាមេរិកហ្នឹងគឺវ៉ាស៊ីនតោនឌីស៊ីទៀតហើយកាណាដាម៉ុងរីអាល់អញ្ចឹងហើយដេកចាំចាំហើយតាំងខ្លួនជាអ្នកស្នាហាជាតិស្អីទៀតពាក្យសម្បត្តិដែលបានស្បត់នៅមុខព្រះមហាស្វេតជាតិនៅមុខនៅមុខព្រះភ័ក្រព្រះមហាក្សត្រនៅមុខព្រះសង្ឃរាជទាំងពីរគណៈព្រះភ័ក្រព្រះសង្ឃរាជទាំងពីរគណៈព្រះភ័ក្រព្រះមហាក្សត្រសុទ្ធតែបាននិយាយមិនឲ្យបរទេសមកបង្កប់វិជាគោលនយោបាយក្នុងក្រៅប្រទេសរបស់ខ្លួនប៉ុន្តែហេតុអីបានគេធ្វើរឿងនេះទៅកើតគេមិនខ្វល់អ្នកណាស្លាប់អ្នកណារស់ទេឥឡូវបើចង់ដឹងថាគេថាបាត់មនុស្សម្នាក់នៅផ្លូវវិញទេឥឡូវល្អហើយដាក់ទៅសួរទៅហើយនៅសល់ប្រមាណទៀតតែតែក្រុមរឿងនេះហើយសួរចម្លើយទាំងអស់រកឃើញហើយ